តោះបងបងអញ្ចឹងបងបងនៅចាំអីទៀតណាអញ្ចឹងពាក់ព័ន្ធទៅលើឥឡូវនេះបច្ចុប្បន្ននេះពាក់ព័ន្ធលើគ្រឿងចាក់របស់យើងក៏សបោហើយជាមួយនឹងសេវាកម្មរបស់យើងងាយងាយក៏ច្រើនអញ្ចឹងបងបងសម្រាប់បងបងដែលមានតម្រូវការពាក់ព័ន្ធទៅលើវ៉ៃដូឬក៏បងបងចង់បង់រំលោះជាមួយនឹងឃ្លាំងផ្ទាល់តំណតំណងមកណាបងបងជាមួយនឹងក្រេ5ក្រាស់គឺមានគ្រឿងចាក់ថ្មីខ្លាញ់គោដាក់ជូនបងបងតែម្ដងណាអញ្ចឹងបងបងចំណាយលុយត្រឹមតែ7000អីទេ បងបងអាចយកគ្រឿងចាក់ខ្នាត08ឬក៏ប៉ែល1គី2យកទៅប្រើប្រាស់បានដែលស៊ីប្រេងតិចហើយសន្សំចៃប្រេងហើយពាក់ព័ន្ធទៅលើការប្រើប្រាស់អីបងបងប្រើបានយូរណាប្រេងនោះបងបងគឺខ្ញុំនឹងប្រាប់បងនៅពេលក្រោយអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការចាំបាច់ណាបងបងដែលចង់បានគ្រឿងចាក់ពិតប្រាកដតាក់ទងមកណាតាក់ទងមកអញ្ចឹងយើងមានគ្រឿងចាក់ជាច្រើនកំពុងតែរងចាំបងបងដោយតែបងបង មិនបាច់សិក្សាបងរំលោះញ៉ៃញ៉ៃទេបច្ចុប្បន្ននេះបងបងមានលុយចូលរួមខ្លះបងបងអាចយកគ្រឿងចាក់ថ្មីខ្លាញ់គោយកទៅប្រើតែម្ដងអញ្ចឹងងាយងាយបងបងងាយងាយមែនទែនបងបងពីមុនពិបាកដោយសារតែយើងសិក្សាជាមួយនឹង CPC អីចឹងណាហើយបងបងមួយទៀតមានគ្រឿងចាក់ចាស់ចាស់មកកណោបងបងសុកចិត្តជាយកទៅឡៃឡុងឬក៏លក់ជាអេតចាយបងបងខាតទេបងបងបើជាមួយនឹងក្រេ5ក្រាស់វិញបងបងគាត់តែយកមកវាយដូមកណាយកវាយដូមកបងបងយកវាយដូ យើងនឹងដាក់គ្រឿងចាក់ថ្មីខ្លាញ់គោជូនបងបងណាអញ្ចឹងយើងមានខ្នាតតូចតូចចាប់ពីខ្នាត03រហូតទៅដល់អឺបើនិយាយទៅខ្នាត03រហូតដល់ខ្នាត50តោនណាជាមួយនឹងការ៉េ5ក្រាស់ជាមួយនឹង JCB អឺផលិតផលរបស់ចក្រភពអង់គ្លេសណាអញ្ចឹងបងបងដែលចង់បាន brand ល្អគុណភាពខ្ពស់ហើយអ្វីដែលចំណុចដែលសំខាន់បំផុតនោះចុងក្រោយក្បាច់ចុងក្រោយបងបងអស់បារម្ភមួយទៀតពាក់ព័ន្ធទៅលើប្រើប្រាស់បងបងថាមិនដឹងថាទីផ្សារលក់ទៅណាទេណា ឬទីផ្សារលក់ទៅណាទេបងបងលក់មកខាងក្រុមហ៊ុនវិញណាបច្ចុប្បន្ននេះខាងក្រុមហ៊ុនក៏ទទួលទិញជាមួយនឹង JCB ចូលវិញដែរពាក់ព័ន្ធទៅលើគ្រឿងចាក់ JCB អញ្ចឹងសម្រាប់បងបងដែលចង់លក់មកវិញបងបងអាចតាក់ទងមកណាចង់លក់ចង់ដោះដូរមកវិញចង់យកអាចាស់ដូរយកថ្មីអីអាចតាក់ទងមកណាតាក់ទងមកហើយសេវាកម្មនេះយើងក៏មានភ្ញៀវបដាបដាដែរស្តុកក៏យើងចាប់ដើមដាច់ខ្លះខ្លះដែរជាមួយនឹងគ្រឿងចាក់ខ្លះគឺយើងដាច់ស្តុកបដាបដាដែរហើយអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការ ណាកុំរងចាំយូរកុំរងចាំយូរកុំបងអង្គពេលយូរណាប្រយ័ត្នតែបងបងស្ដាយក្រោយណាជាមួយនឹង JCB ប្រយ័ត្នតែស្ដាយក្រោយដោយសារតែ JCB ជាផលិតផលរបស់ចក្រភពអង់គ្លេសហើយពាក់ព័ន្ធលើការប្រើប្រាស់ធនជាមួយនឹងការធានាក៏ធានាល្អធានារហូតដល់4000ម៉ោងនៃការប្រើប្រាស់នៃការរាល់ការជួសជុលអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការចាំបាច់ជាមួយនឹង excavator ជាមួយនឹងគ្រឿងចាក់អាចតំណតំណមកណាអាចតំណតំណមកអញ្ចឹង JCB យើងមានច្រើនបងបង មានតាំងពី excavator មានតាំងពី rolo ណាហើយមានតាំងពីដងស្ទូចមានតាំងពីបាក់សីណាជាមួយនឹងគ្រឿងចាក់ដងស្ទូចគឺយើងស្ទូចបានរហូតដល់7ម៉ែត្រហើយតម្លៃធូរធូរទេបងប្អូនតម្លៃធូរធូរទេបច្ចុប្បន្នណាអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ជាមួយនឹងក្រេ5ក្រាស់តាក់ទងមកណាតាក់ទងមកជាមួយនឹង JCB ណាជាមួយនឹង JCB អញ្ចឹងបងបងយើងទទួលសេវាកម្មដូចច្រើនណាទាំងការវាយដូរទាំងការអឺ បងរំលោះជាមួយសិក្សាផ្ទាល់ជាមួយខាងក្រុមហ៊ុនបងផ្ទាល់ជាមួយក្រុមហ៊ុនណាចូលរួមតិចតួចបងរំលោះជាមួយធនាគារក៏បានជាមួយខាងក្រុមហ៊ុនក៏បានណារយៈពេលនៃការបងរំលោះជាមួយធនាគារបានខ្ពស់រហូតដល់5ឆ្នាំអញ្ចឹងបងបងរកឲ្យទៀតរងចាំឲ្យទៀតណាឱកាសពិសេសឱកាសល្អសម្រាប់បងបងគឺមកដល់ហើយណាអញ្ចឹងជួបគ្នានៅវីដេអូក្រោយកុំភ្លេចបងបងជួយ share ម្នាក់មួយផងដើម្បីឲ្យបងប្អូនយើងបានស្គាល់បានយល់ពីសេវាកម្មរបស់ខាងការ៉េ5ការ៉ាស់អញ្ចឹងជួបគ្នានៅវីដេអូក្រោយអរគុណបាយបាយ។